ដ្ឋីទាំង5សេដ្ឋីមួយកើតជាឆ្កែហ្នឹងមកពីគាត់ហ្នឹងវិជាតិមុនហ្នឹងវាកំណាញ់ពេកមិនដែលធ្វើបុណ្យមិនដែលធ្វើទានមិនដែលដាក់បាតលោកតែឃើញលោកមកឈរព្រុសលោកទៀតមិនឲ្យមកបិណ្ឌផ្ទះហ្នឹងឲ្យខ្លាចអស់អាហ្នឹងវិញចេះកាលពីនៅរស់ជាសេដ្ឋីហ្នឹងគាត់មិនដែលធ្វើបុណ្យមិនដែលធ្វើទានសោះដល់ទៅពេលគាត់ស្លាប់ទៅវាអត់មានកម្មអីបញ្ជូនបុណ្យអីបញ្ជូននៃកើតជាទេវតាឲ្យកើតជាមនុស្សគាត់ទៅកើតជាសត្វឆ្កែញោមកើតជាសត្វឆ្កែនៅក្រោមផ្ទះហ្នឹងហើយវាដឹងជាតិវាវាដឹងថាវាហ្នឹងវាជាម្ចាស់ផ្ទះហ្នឹងវាមកប្រាប់កូនឲ្យដឹងថាអញហ្នឹងឪពុកឯងអញហើយវានិយាយជាភាសាឆ្កែហ្នឹងយើងស្ដាប់មិនបានដូចតែវូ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 ហ្នឹងអញហ្នឹងឪពុកឯងអាកូនវាគ្មានដឹងរឿងទេឆ្កែហ្នឹងវានៅផ្ទះហ្នឹងធ្វើរឹកដូចសិទ្ធិដដែលថ្ងៃមួយប្រពុតយើងមកបិណ្ឌបាតអាឆ្កែហ្នឹងវាធ្លាប់ដាំពូជស្អប់លោកវាឃើញលោកមកបិណ្ឌវាទៅបោះជំហានឈរនឹងមុខហ្នឹងជេរហ្មងបន្តិចហ្មងពួកសាមណៈអស់ហ្នឹងមកឲ្យមកផ្ទះអញទេមកយកលុយកូនអញមកយកបាយកូនអញអស់ទ្រព្យសម្បត្តិអញព្រុសស្កាត់ផ្លូវជេរប្រពុតប្រពុតថាណែលោកសេដ្ឋីជាតិមុនជេរតថាគតខ្លាំងហ្នឹងឯងបានមកកើតជាឆ្កែឥឡូវជេរតថាគតទៀតតិចទៅអបជ័យនៅវាលឺគិតមកអញអញឆ្កែមែនអញឆ្កែមែនអៀនខ្លួនព្រះថាបើអញជេរព្រះតិចទៅអបជ័យអៀនអៀនខ្លួនតម្លាក់លក្ខជាក្របក្របលាក់ទៅក្របរត់ប្រូចទៅពួនបាត់ណែញោមមើលកដែរនឹងហើយឃើញដែរកុំថាយើងអាងយើងអ្នកមានអាងយើងសេដ្ឋីតែមិនបានដាំពូជពេលស្លាប់ទៅដៃទៅទេដូចគ្នាទេញោមអញ្ចឹងមានអីយកទៅជាមួយមានតែបុណ្យកុសលទេបើមានបុណ្យទៅគេឲ្យកើតជាសេដ្ឋីវិញឲ្យកើតជាអ្នកមានវិញបើខ្វះបុណ្យទ្រព្យដែលយើងរកបាននឹងនៅលើដៃគេម្ដងហើយណាហើយសេដ្ឋីមួយទៀតគាត់បញ្ជាក់ក្នុងនេះសត្វកណ្ដុរអារឿងកណ្ដុរហ្នឹងវាកប់កំណប់ទុក ចេះតែពីកប់កំណប់ទុកមិនហ៊ានចាយវាយប្រមាណទេខ្លាចអស់ហើយបនទៀនក៏មិនធ្វើនឹកថាបើអញជាតិក្រោយអញកើតឡើងអញមកកាយទ្របអញអញមានវិញទៀតអដែលចេះតែកប់កប់ទុកទៅដល់តែស្លាប់ព្រុសទៅមនុស្សយើងបល័យគេថាកម្មੰសត្វទេវិប្រយតិយតិទាំងហីណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់វាចាត់ចែងបែងចែកសត្វឲ្យថ្លៃថ្នូរនិងខ្ពស់ទាបនរណាមានធម៌មានអាមានបុណ្យគេឲ្យទៅកើតជាមនុស្សទេវតានរណាអត់បុណ្យគេរុញទៅកើតកន្លែងបាបដល់តែគាត់វាអត់មានបុណ្យគេរុញទៅកើតជាសត្វកណ្ដុរញោមកើតជាសត្វកណ្ដុរប៉ុន្តែវានៅចាំជាតិអាកំណប់ទ្របនឹងទៅដេកកាយរូងជាមួយកំណប់ទ្របនឹងទៅដេកនៅជាមួយកំណប់ទ្របហើយញោមមើលកណ្ដុរមានចេះយកលុយយកមាសនឹងទៅផ្សារណាត់ផ្សារថ្មីអីអត់ដើរស៊ីធម្មតាមកដេកយាមទ្របនឹងទៀតដើរស៊ីធម្មតាមកដេកយាមទ្របនឹងហើយគេបានលុយគេទៅកើតជាមនុស្សគេដើររំរែករំកន្ត្រឹមកន្ត្រាក់ញាក់កន្ត្រាក់អារម្មណ៍ទ្រាំដីសបាយឲ្យលន់ឯងយកអត់បានទៅណាដេកទៅជាមួយកំណប់ថ្ងៃមួយមេឃភ្លៀងធំភ្លៀងភ្លៀងយកទៅមែនទែនលិចអារូងកណ្ដុរឡើងបាក់ដីប៉ើងទាំងកំណប់ទាំងកណ្ដុរចូលក្នុងសមុទ្រងាប់មួយសាទៀតទៅញោមមើលឃើញដែរកើតមកមនុស្សមួយជាតិគេដែរគេបានជាមនុស្សលន់ឯងទៅជាសត្វកណ្ដុរហើយញោមចង់ទៅកណ្ដុរដែរអត់អត់ទេកុំចង់ទៅអីលំបាកហើយមួយទៀតកើតជាពស់នេះសេដ្ឋីមួយទៀតកើតជាពស់សេដ្ឋីកើតជាពស់ហ្នឹងវាមានរឿងចែពពុទ្ធផ្សាយសាសនាឲ្យភិក្ខុសង្ឃជួយផ្សព្វផ្សាយសាសនាទៅគ្រប់កន្លែងទៅមានភិក្ខុសង្ឃមួយអង្គដើរមកចូលព្រៃមក